បាទពុកម៉ែបងប្អូនមកទៀតហើយបងប្អូនណាទើបតែទិញបានតែមិញមិញហ្នឹងបងប្អូននេះបាទអត់តន់លាងទឹកទេបងប្អូនបាទឡាននេះអត់តន់លាងទឹកទេបងប្អូនបាទឆ្នាំ94បាទឡានពណ៌សឯកសារគ្រប់បងប្អូនបាទទើបតែទិញពីអ្នកជិះបានបងប្អូនមើលបាទទើបពីទិញពីអ្នកជិះបានម៉ាស៊ីនអែមណាពុកម៉ែបងប្អូនអើយបាទម៉ាស៊ីនអែមមែនតើបាទទឹកឆ្នាំឯងនៅស្អាតអត់មានឆ្កូតស្នាមទេបងប្អូនបាទហើយឡាននេះពុកម៉ែបងប្អូននិយាយមែនណាគឺទិញពីអ្នកជិះមែនបងប្អូនបាទសុបិតតាយ៉ាន់បងប្អូននៅប្រឡាក់ដីអត់តន់លាងបាទយើងចង់និយាយថាឲ្យបងនៅស៊ីនស៊ីនចឹងបងប្អូនណាបាទទើបពីទិញពីអ្នកជិះបានមិញមិញទេតាយ៉ាន់នេះស្អាតបាទយ៉ាងនេះស្អាតតែបើថាខ្ញុំទិញពីអ្នកជិះអញ្ចឹងអត់តន់លាងដីតែទឹកថ្នាំនេះអត់មានឆ្កូតអត់មានស្នាមទេណាបងប្អូនបាទទឹកថ្នាំអត់មានឆ្កូតអត់មានស្នាមទេបងប្អូនបាទឯកសារគ្រប់ថ្ងៃនេះលក់តម្លៃពិសេសទៀតហើយបងប្អូនបាទតែជាង2000ដុល្លារទេបងប្អូនណាបាទឡាននេះបាទកូឡាឆ្នាំ94ឡានពណ៌សបាទលក់តម្លៃជាង2000បាទដៃទ្វាលេងក្រូមេហើយបាទគាត់លេងក្រូមេហើយបងប្អូនណាហើយតទឹកបាទមានហើយមកឈុតអស់ហើយបងប្អូននេះមកមើលជាមួយនឹងដៃទ្វាបាទនេះដៃទ្វាបាទដោយសារពុកម៉ែបងប្អូនក៏ចង់បានឡានតម្លៃធូរបាទឥឡូវទិញបានហើយបងប្អូននេះបាទឡាននេះខ្ញុំទិញពីអ្នកជិះមកអត់មានធ្វើអីទេបងប្អូនអត់មានធ្វើអីទេបាទតែម៉ាស៊ីននេះអែមបងប្អូនបាទគឺខ្ញុំសាក់តែហើយហើយបាទដៃទ្វាលេងក្រូមេហើយណាបាទនឹងស្ទះសាំងបាទហើយកូតកញ្ចក់អីនៅមកជុំបងប្អូនណាបាទកូតកញ្ចក់អីនៅស៊ីនមកជុំបាទកូតកញ្ចក់នៅស៊ីនមកជុំបាទហើយតម្លៃធូរឯកសារគ្រប់បាទខ្ញុំឆែកមើលអស់ហើយបាទឯកសារគ្រប់ហើយឡាននេះពុកម៉ែបងប្អូនបាទលេងកាមេរ៉ាមុខក្រោយហើយមកស្អាតទៀតទៅពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនស្រឡាញ់បាទឡានកូឡាបាទចង់បានឡានតម្លៃធូរចង់បានឡានស៊ីសាំងតិចចង់បានឡានដែលបង់ពន្ធផ្លូវតិចពុកម៉ែបងប្អូនបាទមកដល់មួយទៀតហើយបាទមកដល់មួយទៀតហើយបាទរស់រាន់ឡើងណាពុកម៉ែបងប្អូនណាបាទឡាននេះគាត់លេងកាមេរ៉ាហើយមកស្អាតពុកម៉ែបងប្អូនបាទកាមេរ៉ាមុខក្រោយបាទកាមេរ៉ាមុខក្រោយហើយឯកសារបាទផ្លាក់លេខខ្ពស់បាទ 2V7174 បងប្អូនណាបាទផ្លាក់លេខល្អមែនតើបាទហើយ stop វិញនៅ stop sin បាទទឹកឆ្នាំបាទនិយាយទៅគឺឆ្កូតស្នាមតិចតួចទេបងប្អូនបាទឆ្កូតស្នាមតិចតួចទេបាទហើយជាមួយនឹងភិនភាកឡាននេះដូចអំពុមីងបានឃើញអញ្ចឹងណាពុកម៉ែបងប្អូនណាបាទកញ្ចក់ UV គាត់បិទលេងហើយណាបាទគាត់បិទលេងកញ្ចក់ UV ហើយស្អាតអញ្ចឹងបងប្អូនណាទិញឡានបានតម្លៃធូរហើយប្រភេទឡានលេងហើយពីម្ចាស់មុនណាបាទលេងហើយស្អាតនេះមកមើលគ្រឿងក្នុងស្រោមពូកស្អាតអស់ហើយពុកម៉ែបងប្អូនបាទស្អាតអស់ហើយបាទតម្លៃ2000ជាងពុកម៉ែបងប្អូនតរឲ្យណាបានណាបាទតាមតិកអីនៅទាំងអស់បាទតាមតិកស្អាតបាទគ្រឿងក្នុងមកអែមពុកម៉ែបងប្អូនបាទស្រោមពូកមកស្អាតបាទតម្លៃពិសេសមែនតើណាអ៊ំពូមីងណាបាទកាមេរ៉ាគាត់លេងកាមេរ៉ាហើយបងប្អូនណាបាទកាមេរ៉ាថតរូបភាពមកក្រោយណាបាទពងចង្កូតសាច់តាប់លោឯនៅស្អាតអស់បងប្អូនណាបាទពងចង្កូតសាច់តាប់លោបាទម៉ាស៊ីននេះអែមបងប្អូនបាទម៉ាស៊ីនតិចបាទពុកម៉ែបងប្អូនណាតម្លៃ2000ជាងឯងបងប្អូនបាទកុំនៅយូរណាបាទឡាននេះនៅយូរគេយកបាត់ហើយបងប្អូនណាបាទនៅយូរគេយកបាត់ហើយនេះមកមើលគ្រឿងក្នុងស្អាតបាទគ្រឿងក្នុងសាច់តាប់លោឯនៅអែមមែនតើបងប្អូនបាទហើយនេះគាត់បើទិញប្រដាប់ដាក់លេងកោខ្នងបាទពេលធ្វើដំណើរពេលឆ្ងាយយើងផ្អែកមកអត់បែកញើសអត់បែកខ្នងឯងបាទប្រភេទលេខអូតូកាមេរ៉ាមុខក្រោយលេងហើយស្អាតបងប្អូនតម្លៃ2000ជាងពុកម៉ែបងប្អូនណាបាទខ្ញុំបញ្ជាក់អញ្ចឹងតម្លៃត្រឹមតែជាង2000បាទម៉ាស៊ីន D មួយឆេះអត់ពិបាកទេបាទនៅចង្កៀងស៊ីនបាទទឹកថ្នាំ
បាទនៅសៀនច្រើនបងប្អូនឡាននេះទឹកថ្នាំនេះនៅសៀនច្រើនបាទឥឡូវហ្នឹងពុកម៉ែបងប្អូនណាមេឃភ្លៀងមេឃក្តៅបាទធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយសុវត្ថិភាពណាស់បាទតឡៃប្រហែលនឹងម៉ូតូមួយគ្រឿងទេតែបើសិនជាពុកម៉ែបងប្អូនជិះឡានវិញណាបាទសុវត្ថិភាពណាស់បាទមានប្រពន្ធកូនបាទធ្វើដំណើរចិត្តឆ្ងាយបាទទៅកម្មវិធីទៅការទៅបុណ្យបាទឬក៏មានកូនខ្ចីតរៈចិត្តឆ្ងាយវិញគឺសុវត្ថិភាពនោះបងប្អូនណាបាទហើយតម្លៃធូរមែនតែនបងប្អូនបាទតម្លៃធូរមែនតែនតែត្រឹមតែ2000ជាងអញ្ចឹងរស់រាន់ឡើងបាទសម្រាប់ពុកម៉ែបងប្អូនណាដែលចង់បានឡានយកទៅជិះចង់បានឡានតម្លៃធូរបាទចង់បានឡានស្អាតបាទឡាននេះខ្ញុំទិញពីអ្នកជិះភ្លាមខ្ញុំយកមកថតភ្លាមបាទដែលសារបងប្អូនជាច្រើនដែលគាត់សួររកប្រភេទឡានតម្លៃជាង2000តម្លៃទិញបានហើយណាបាទមកមុនបានមុនណាបងប្អូនបាទហើយបើសិនជារវល់អត់មានពេលទេបាទចរចាតម្លៃតាមទូរស័ព្ទកក់លុយណាបាទឃ្លាំងយកជូនដល់ផ្ទះបាទគ្រប់25ខេត្តក្រុងឲ្យតែពុកម៉ែបងប្អូនបាទចរចាតម្លៃត្រូវកក់លុយបាទឃ្លាំងយកជូនដល់ផ្ទះតែម្ដងបាទហើយឡានធានាឲ្យទឹកថ្នាំស្អាតនេះបងប្អូនណាបាទធានាឯកសារគ្រប់ឲ្យទៀតណាពុកម៉ែបងប្អូនណាហើយតម្លៃ2000ជាងធានាឲ្យទៀតពុកម៉ែបងប្អូនទៅហើយណាបានណាបាទហើយកុំភ្លេចណាแชร์1បាទដើម្បីចែករំលែកវីដេអូនេះបានបាទដើម្បីទៅដល់បងប្អូនយើងទាំងអស់គ្នាដែលគាត់ស្វែងរកឡានតម្លៃធូរបាទបាទថ្មីបងប្អូនអើយបាទឡាននេះទឹកថ្នាំគ្រឿងក្នុងស្រោមពូកដូចខ្ញុំបានបង្ហាញអញ្ចឹងម៉ាស៊ីនវិញដេ1ឆេះ1ឆេះបាទសំខាន់ម៉ាស៊ីនត្រជាក់មួយអែមបាទម៉ាស៊ីនត្រជាក់មួយអែមតែម្ដងបាទបាទកុំភ្លេចណាแชร์1បាទសូមអរគុណបាទ